រឿងប្រទេសជាតិមិនមែននៅលើមាត់ដែលយើងនិយាយនោះទេគឺអ្វីអ្វីទាំងអស់ដែលប្រជាជនខ្មែរក្នុងប្រទេសបានឃើញតើយើងចង់បានលទ្ធិប្រជាធិបតេយ្យយើងចង់ឲ្យបានឲ្យចង់ឲ្យប្រទេសយើងខ្លាយទៅជាប្រទេសសេរីទេអញ្ចឹងបើប្រទេសយើងសេរីលទ្ធិប្រជាធិបតេយ្យត្រូវបោះឆ្នោតដោយយុត្តិធម៌ឥឡូវការបោះឆ្នោតដល់ខាងមុខនេះយុត្តិធម៌ទេតើលេខ18ប្រៀបបានក្នុង1ដើម្បីចាប់ចងប្រជាជនខ្មែរលេខ18គឺជាក្នុង1ដែលដាក់លើប្រជាជនខ្មែរខ្លួនឯងមានគណៈបកទាំង18តើអ្នកខ្លះដែលជាមនុស្សមានខួរក្បាលចំនួនគិតទេអ្វីដែលហ៊ុនសែនធ្វើនឹងត្រឹមត្រូវទេអ្នកការបោះឆ្នោតថ្ងៃ23ហ្នឹងវាត្រឹមត្រូវទេវាត្រឹមត្រូវចំពោះតែមនុស្សដែលបានបន់ស័កអំណាចពីហ៊ុនសែនប៉ុន្តែយ៉ាងតិចតិចទេបងប្អូនតិចទេប៉ុន្តែមនុស្សទូទាំងនគរទទួលរងគ្រោះដោយអយុត្តិធម៌គ្រប់ទាំងអស់អញ្ចឹងអ្នកដែលនិយាយថារបបហ៊ុនសែនអភិវឌ្ឍណារស់នៅអាមេរិកគេបានឃើញណាមានអាគារស្កឹមស្កៃវាគ្រាន់តែនៅលើមាត់មនុស្សទេប៉ុន្តែការពិតប្រជាជនខ្មែរស្គាល់ច្បាស់ណាស់ដឹងច្បាស់ណាស់យើងរស់នៅអាមេរិកហេតុអីបានជាយើងបិទភ្នែកមើលមិនឃើញអំពើអយុត្តិធម៌មើលមិនឃើញអំពីភាពជីកជន់រំលោភរបស់របបហ៊ុនសែនណាព្រោះប្រទេសនីមួយនីមួយមិនមែនជាកម្មសិទ្ធិរបស់បុគ្គលទេបងប្អូនទាំងសភាទាំងតំណាងរាស្ត្រគ្រប់ស្ថាប័នទាំងអស់គឺត្រូវបម្រើរដ្ឋបម្រើជាតិមិនមែនបម្រើបុគ្គលទេបើអ្នកឯងបម្រើបុគ្គលវាជឿនលឿនតែសម្រាប់គ្រួសារអ្នកនោះមិនជឿនលឿនសម្រាប់ប្រទេសជាតិយើងទេដូច្នេះការបោះឆ្នោតនៅថ្ងៃខាងមុខនេះសួរថាតើអាចបោះបានទេបានសួរថាតើយុត្តិធម៌ទេមិនយុត្តិធម៌ទេប៉ុន្តែហេតុអ្វីបានជាមានមនុស្សជាច្រើនគេថាគ្រប់គ្រងគណៈបកប្រជាជនលេខ18លេខ8គឺជាខ្នោះមួយដែលដាក់លើប្រជាជនខ្មែរខ្នោះមួយដាក់លើប្រជាជនខ្មែរទូទាំងនគរតើបងប្អូនខ្មែរសុខចិត្តជាប់ខ្នោះទេនៅអាលេខ18ហ្នឹងអាខ្នោះមួយហ្នឹងបងប្អូនសុខចិត្តឲ្យពួកអតីតកុម្មុយនីសនឹងជួនបង្កប់នៅពីពេញស្រុកទេសុខចិត្តទេហើយការបោះឆ្នោតយុត្តិធម៌ទេបើមិនយុត្តិធម៌តើយើងត្រូវធ្វើយ៉ាងម៉េចដេកយំហ៎ព្រោះខ្មែរដេកយំអស់ជាច្រើនឆ្នាំហើយជាពិសេសខ្មែរអ្នកស្នេហាជាតិអញ្ចឹងដែលអ្វីដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងកុំនិយាយកាលពី20 30ឆ្នាំមុននិយាយឥឡូវនេះការបោះឆ្នោតខាងមុខនេះយុត្តិធម៌ទេបើមិនយុត្តិធម៌បងប្អូនដេកយំឬយ៉ាងម៉េចដែលរងចាំ5ឆ្នាំទៀតយ៉ាងម៉េចណាខ្ញុំរស់នៅអាមេរិកបងប្អូនខ្ញុំមិនស្រពិចស្រពិលអំពីផែនការយួនដែលប្រើប្រាស់ហ៊ុនសែនឲ្យកាន់អំណាចដើម្បីសម្រេចផែនការមួយដែលយួនចង់បានគឺសហព័ន្ធវៀតណាម
ដែលមានយួនមានខ្មែរមានលាវហើយត្រួតត្រាដោយយួនតើបងប្អូនខ្មែរមានសិទ្ធិទៅមើលទល់ដែរនេះតើបង្គោលទល់ដែរនៅខេត្តនៅស្រុកមេមត់ខេត្តត្បូងឃ្មុំកំពង់ចាមរតនគិរីមណ្ឌលគិរីកោះចេះស្ទឹងត្រែងតាកែវកំពតពិតជាមានសភាពដូចដើមទេពិតជាមានការគំកែប្រែទេជាពិសេសទល់ដែរហើយវិញដែលយើងជាខ្មែរក្រន់តនិយាយរឿងទឹកដីរឿងមង្គលទៅដែរត្រូវគេចាប់ដាក់គុកបងប្អូនគិតទេតើបងប្អូនសុខចិត្តទ្រាំយុបទ្រាំមើលអំពើអាក្រក់របស់ហ៊ុនសែននិងគ្រួសារដែលមានលុយរាប់រយលានដុល្លារចាយវាយនៅលើគំនោឆ្អឹងនៅក្នុងសមុទ្រទឹកភ្នែករបស់បងប្អូនដូចណាណាបងប្អូនអាចថាបានគណៈបកប្រជាជនចេះគណៈបកប្រជាជនចុះល្អណាស់តែល្អមែននេះតើការពិតមែននេះហេតុអីបានជាលោកបណ្ឌិតកែមលីត្រូវបាញ់សម្លាប់ហេតុអ្វីបានជារដ្ឋាភិបាលហ៊ុនសែនដែលតាំងខ្លួនជារដ្ឋាភិបាលនីតិរដ្ឋប្រជាធិបតេយ្យមិនដែលរំលឹកចំពោះប្រជាជនខ្មែរដែលត្រូវគេបាញ់សម្លាប់មិនដែលរកឃើញឃាតករដែលជានិតិធម៌នៃរបបហ៊ុនសែនណាអ្នកណាហ៊ាននិយាយអំពីរឿងទឹកដីរឿងជាតិអ្នកនោះត្រូវជាប់គុករហូតដល់គេចាប់ដាក់គុកចេញមកវិញខ្លះជាប់គុកម្ដងខ្លះជាប់គុកពីរដងអត់គិតថាហេតុអីបានជាអញជាប់គុកដោយសារមន្ត្រីក្នុងគណៈបកគ្នាឯងឬយ៉ាងម៉េចជាពិសេសអ្នកដែលធ្លាប់ជាប់គុកម្ដងពីរដងហើយកំពុងតែចោះចូលបំរើរបបហ៊ុនសែនអណាចាប់ដៃដាក់គុកមន្ត្រីក្នុងគណៈបកភ្លើងទៀនឬមន្ត្រីក្នុងគណៈបកសង្គមជាតិជាអ្នកចាប់អ្នកឯងដាក់គុកមែនទេអ្នកឯងចេញពីគុកវិញអត់រកយុត្តិធម៌ខ្លួនឯងអត់មានកំហឹងជាមួយអ្នកដែលគេចាប់ដាក់គុកបែរជាមានកំហឹងមកលើគ្នាឯងដែលខ្លួនឯងពីដើមអួតថាជាអ្នកស្នេហាជាតិដោយយកគំនុំតែបន្តិចបន្តួចចុះចូលជាមួយហ៊ុនសែនខ្លះមិនដើម្បីរស់ទេខ្លាយជាឆ្កែខ្លាយជាស្រោមក្ររបស់ហ៊ុនសែនទៅវិញអ្នកខ្លះចុះចូលមិនមែនដើម្បីរស់ទេណាចុះចូលធ្វើឆ្កែធ្វើស្រោមក្រឲ្យហ៊ុនសែនទៅវិញបើត្រឹមស្រោមដៃមកអីទេបងប្អូនត្រឹមជាឆ្កែមកអីទេតែអ្នកខ្លះធ្វើជាស្រោមក្រឲ្យហ៊ុនសែនទៅវិញគេប្រើឲ្យគេកបតចោលចេញពីគុកវិញដោយសារមានគំនុំគ្នាឯងមិនហ៊ានរកយុត្តិធម៌ជាមួយរបបហ៊ុនសែនជាមួយតុលាការហ៊ុនសែនដែលចាប់ខ្លួនដាក់ដោយអយុត្តិធម៌ទេបែរជារលេះណាសម្លាប់បំផ្លាញខ្លួនឯងមិត្តភ័ក្តិខ្លួនឯងទៅវិញអញ្ចឹងចំពោះខ្ញុំថាលសវត្តនៅតែមើលឃើញថាយួនបានប្រើប្រាស់ហ៊ុនសែនឲ្យសម្លាប់អ្នកជាតិនិយមឲ្យសម្លាប់ខ្មែរតាមរយៈតុលាការអញ្ញាធម៌និងទឹកលុយបាទនឹងទឹកលុយឥឡូវនេះណាអាមេរិកគាត់ទៅជួបជុំគ្នាក៏ខ្លាចដែរដោយសារអ្វីភាពបាក់ស្មារតីភាពកំសាកណាដែរឥឡូវនេះមេរោគបព្វជិជនដែលនិយមហ៊ុនសែនរៀបបាតពេញសង្គមនៅតាមវត្តនៅតាមសង្គមខ្មែរណា
អ្នកខ្លះដែលជាមិត្តមើលគ្នាជាសត្រូវដោយសារអ្វីនេះហើយជាចំណុចខ្សោយរបស់ជាតិសាសន៍ខ្មែរដែលលោកប៊ុនចាន់ម៉ុលតែងតែសរសេរនៅក្នុងសភុជាតិខ្មែរខ្មែរពូកែណាស់កាត់សម្រាប់ខ្មែរគ្នាឯងចលនាឈ្នាននេះណាលើគ្នាឯងយកលេសតែបន្តិចក្បត់មិត្តទៅជួយដៃជាមួយអ្នកដែរចាប់គុកអ្នកដែរចាប់ខ្លួនដាក់គុកអាណាអ្នកចាប់ពួកឯងដាក់គុកគឺតុលាការហ៊ុនសែនគឺហ៊ុនសែនទីបំផុតមកចូលជាមួយហ៊ុនសែនហ៊ុនសែនឲ្យបនស័កមើលអត់ឃើញអំពីកំហុសរបស់ហ៊ុនសែនបែរជាមើលឃើញគ្នាឯងទៅវិញរំលីគ្នាឯងដែលជាឱកាសឲ្យយួនប្រើប្រាស់ហ៊ុនសែនកំទេចអ្នកជាតិនិយមអញ្ចឹងថ្ងៃនេះខ្ញុំនិយាយបងប្អូនបងប្អូនអរគុណណាអ្នកត្រូវមើលកុនតិចសិនតិចទៀតជួបជុំកូនចៅបាទបាទមើលកុនបាទឥឡូវនេះខ្ញុំនៅឆ្ងាយពីទីក្រុង LA ប្រហែលជាបើកឡានប្រហែលជា2 3ម៉ោងបាទនៅក្នុងវិស្សមកាលហើយដោយសារខ្ញុំត្រូវតែចំណាយពេលវេលាមកជួបកូនចៅដើរលេងឲ្យបានឲ្យបានសុខចិត្តពីព្រោះរឿងជាតិមិនមែនជារឿងធម្មតាទេបងប្អូនរឿងជាតិជារឿងរបស់យើងរាល់គ្នាមិនមែនអ្នកឯងទូផែនដីតែក្រុមអ្នកឯងបាននោះទេរឿងជាតិគឺរឿងដែលយើងត្រូវរៀបចំប្រព័ន្ធសាមគ្គីគ្នាមិនបាក់ពួកនិយមមិនបកគលនិយមមិនសក្ការៈនិយមបើយើងគ្មានចំណុចនេះទេកុំសង្ឃឹមឈ្នះពួកអតីតកុម្មុយនីសនិងពួកកុម្មុយនីសយួនឲ្យសោះយើងត្រូវសាមគ្គីគ្នាជាមួយខ្មែរកដាខ្មែរក្រោមរួមសាមគ្គីគ្នាដើម្បីការពារទឹកដីយើងតែចំពោះបងប្អូនខ្មែរកម្ពុជាក្រមយើងត្រូវរក្សាពេលវេលាខ្លះទៀតដើម្បីរួមសាមគ្គីគ្នារំដោះប្រទេសយើងជាពិសេសកម្ពុជាកដាលភ្នំពេញឲ្យរួចផុតពីឥទ្ធិពលយួននិងការគ្រប់គ្រងរបស់យួនដោយសារយួនបានដាក់ប្រជាជនយួនដែលកាន់កាប់ខ្មែរមកអាចជាមួយហ៊ុនសែនបងប្អូនដូចជាយួនសោណារោជាដើមឥឡូវវាបានមកអែបរបបហ៊ុនសែនតែថ្ងៃណាមួយវានឹងសម្លាប់ហ៊ុនសែនបងប្អូនចាំអ្នកដែលអាចសម្លាប់ហ៊ុនសែនបានគឺយួនថងសរាត់យួនសុកគួងយួនសោណារោមិនមែនខ្ញុំមិនមែនគណៈបកភ្លឹងទៀនមិនមែនគណៈបកសង្គមជាតិឬលោកសំនឹងស៊ីឡើយអ្នកដែលសម្លាប់ហ៊ុនសែនអ្នកដែលរំលីរបបហ៊ុនសែនទៅអនាគតគឺក្រុមសោណារោដែលជាយួនដែលវាមានឈាមជាយួននៅប្រើប្រាស់ហ៊ុនសែនដូចជាមេរោគដែលកំពុងតែចូលក្នុងខ្លួនប្រាណរបស់ហ៊ុនសែនហើយថ្ងៃណាមួយមេរោគយួនជាពិសេសមេរោគសោណារោនឹងសម្រាប់ហ៊ុនសែននៅពេលដែលសោណារោកំចាត់ខ្មែរស្នាជាតិនៅក្នុងគណៈបកប្រជាជនចប់បងប្អូនចាំមើលទៅបន្តិចទៀតមានការកំទេចមន្ត្រីក្នុងគណៈបកប្រជាជនដែលមានគណិតជាតិនិយមចេញម្ដងមួយម្ដងមួយតាមរយៈផែនការយួនដែលកំពុងកាន់កាត់ខ្មែរយួនដែលមានឈ្មោះជាខ្មែរថាឈាមជាយួនបងប្អូនចាំទៅបងប្អូនចាំអ្នកនយោបាយមានឈាមបែបសោណារោវាក្បត់ហ៊ុនសែនគ្រប់ពេលនៅពេលដែលផែនការវាបានសម្រេចពេលនោះពេលដែលយួនសោណារោលោកកាន់កាត់អំណាចខាងកោវត្តនៅកំពង់ស្ពឺក៏បានដែរបាទឥឡូវនឹងកោវត្តនៅខេត្តសៀមរាបនៅពេលដែលពួកយួនសោណារោកំទេច
ខ្មែរអ្នកឆ្នះជាតិចប់កំតិចពួកហ៊ុនសែនចប់ពេលនោះហើយអង្គរវត្តលែងមាននៅសៀមរាបទៀតហើយនៅបងមឺអង្គរវត្តនៅបងមឺទីទៀតចាំច្បាស់ណាខ្ញុំជាខ្មែរបងប្អូនឈាមខ្ញុំជាខ្មែរអត់មានឈាមយួនមួយចំណក់ទេតែបើយួនមានកម្រិតអាក្រក់ដើម្បីធ្វើឲ្យប្រទេសកម្ពុជាคล้ายជាសហព័ន្ធវៀតណាមខ្ញុំនឹងប្រឆាំងអ្នកឯងរហូតដល់ខ្សែហ៊ុនដេកកូនប្រុសពុទ្ធចក្រជំរាបសួរបងប្រុសសសំសសំអាតមិនលោកអូននឹងថាហ៊ុនសែនមានលុយច្រើនសំនួរនេះមិនដឹងជាខ្មោចឬក៏មនុស្សរេតឯតួនេះមិនលោកអូននឹងថាហ៊ុនសែនមានលុយច្រើនតើហ៊ុនសែនឲ្យលោកកាន់កាប់ account គាត់មែនទេអូអាណានេះភ្លើមែនទេអាសសំអាតបើឲ្យភ្លើមឹងមិនឲ្យមិនសួរអញឯងអាសសំអាតអញ្ចឹងឯងបានខ្មែរអាលីនឹងដោយសារមានអាមនុស្សបែបអាសសំអាតនឹងមីគៀងជំរាបសួរបងជំរាបសួរបងប្រុសជ្រួយទេជំរាបសួរនេះបងប្អូនមើលនេះស្អីគេនេះសសំអាតនេះមិនលោកប្អូនដឹងថាហ៊ុនសែនមានលុយច្រើនសួរនេះមិនដឹងជាល្ងង់ឬក៏ចេះទេមិនដឹងក្តោអីទេអើសួរអញ្ចឹងអញ្ចឹងណាពួកអាយនេះឃើញអញនៅស្រៀមស្រៀមពួកអាយស្មានអញនឹងស្អីអើអមរិខ្លាតធ្វើដូចជេមសុកបាទស្រុតស្រោបានទេមានអីជេមសុកសាប់100%មានណាហ៊ានធ្វើជេមសុកកាន់អខោននឹងកាន់អខោនស្អីសងសម្បត្តិគួតចុយម្រាយណាសួរឌឺអញ្ចឹងអឺចាននីថ្ងៃនេះកាចតិចណាផ្លូតយូរហើយសសម្អាតថ្ងៃ15បើចង់ដឹងទៅផ្ទះសច្ចៈជួបគ្នាអេប្អូនតារារស់លោកសសម្អាតគេសួរខ្ញុំមិនលោកប្អូនដឹងថាហ៊ុនសែនមានលុយច្រើនតើហ៊ុនសែនឲ្យលោកកាន់កាប់ account គាត់មែនទេឥឡូវឲ្យខ្ញុំឆ្លើយយ៉ាងម៉េចមានឲ្យក្តោភ្លើងទៀនខេត្តតកែវម៉េចអេអូឥឡូវដល់ពេលមើលកុនហើយនេះមកជួបជុំនេះមើលកុនក្នុងគ្រួសារបងប្អូននេះដល់ពេលមើលកុនហើយនេះអត់អីហេចុះចុះនេះមានប្រមាណអីអង្គុយមើលចិនកុនហើយនេះ rush hour អរគុណបងប្អូនថ្ងៃនេះកាច់តិចអរគុណភ្លើងទៀនខេត្តតកែវសូមអត្តកោសសួរអត្តកោសវិញបងហេតុអីហែងប្រភ្លើមម្លេះយ៉ាសសម្បត្តិគេសួរអញ្ចឹងបូនដនបូនតារារស់មើលខមិនមានឲ្យដល់នឹងឆ្លៃថាម៉េចនេះ
មកបងប្អូនមើលក្រុនជាមួយខ្ញុំទីជុំនេះមើលក្រុនណានេះរឿង Rush Hour បាទយើងបិទយើងបិទអេក្រង់ហើយបងប្អូននេះនេះមើលក្រុនហើយហ្នឹងហើយខ្មែរយើងដោយសារមានមនុស្សភ្លើបែបសល់សំអាតអញ្ចឹងហ្នឹងហើយអញ្ចឹងហើយបានជាចិត្តសាសយើងរលាយពីផែនទីប្រពន្ធណាប៉ណិផែនដីប៉ណាប៉ណិរលាយមកអញ្ចឹងដោយសារអីបាទដោយសារអញ្ចឹងដូចខ្ញុំនិយាយរឿងចិត្តមិនមែនរឿងឯងចេះសថានេះណាសូមបីតែខ្ញុំនិយាយក៏មិនថានៅលើមាត់ខ្ញុំណែវាថានៅលើអវ័យដែលបងប្អូនខ្មែរបានឃើញអវ័យដែលបងប្អូនខ្មែរត្រូវការរឿងសំខាន់តើយុទ្ធសាស្ត្រនេះបាទការបោះឆ្នោតដោយមិនឲ្យគណៈបកដែលជាគូប្រជែងបោះរោរឿងគេហើយទៅបោះខ្លួនឯងត្រូវហើយបើត្រូវណែថាត្រូវអន្តរជាតិគេថាត្រូវតើយើងនឹងបានផលវិបាកយ៉ាងណាគេឲ្យប្រទេសយើងកាន់លទ្ធិប្រជាធិបតេយ្យឲ្យប្រទេសយើងសេរីហ៊ុនសែនទៅសេកគប់ជាមួយកុម្មុយនីសមកបើមើលយួនណាកុម្មុយនីសវាមានហាងសេរីដូចយើងអញ្ចឹងវាមានហាងម៉ាក់ដូណាល់វាមានហាង KFC ណាវាមានហាង Starbucks ប៉ុន្តែប្រព័ន្ធរបស់វាគឺកុម្មុយនីសអញ្ចឹងអ្វីដែលយើងមានដោយសារអ្នកដឹកនាំខ្មែរប្រព្រឹត្តអំពើពុករលួយអយុត្តិធម៌ក្នុងការបោះឆ្នោតចង់សម្ព័ន្ធនិមិត្តជាមួយចិនកុម្មុយនីសដើម្បីអំណាចសួរថាតើយើងអាចរស់នៅបានឋិតថេរជាកាលនេះអត់ទេបងប្អូនអត់ទេណែអត់ទេណាព្រោះប្រទេសកម្ពុជាយើងមិនដូចប្រទេសផ្សេងផ្សេងទេណាដែលហ៊ុនសែនបានអំណាចដោយសារខ្មែរទម្លាក់អាវុធណារោចូលរបស់ខកកម្ពុជាប្រជាធិបតេយ្យសន្តិភាពទម្លាក់អាវុធចោចចារគ្នាតែអ្នកឯងដើរល្បិចចម្លាប់គេចោលអស់ទុកតាចោលមសៀតប្រហែលអ្នកហ្នឹងស្មានគេមិនដឹងទេដោយរឿងសម្រាប់ហូសុកបងប្អូនសម្លាក់មន្ត្រីហ្វាន់ណិមពេចដោយខុសនឹងច្បាប់សង្គ្រាមហ៊ុនសែនបានសម្លាប់មនុស្សច្រើនណាស់នៅឆ្នាំ1997តែហ៊ុនសែនបានដឹងពីចំណុចខ្សោយរបស់ហ្វាន់ណិមពេចបានសម្លាប់អ្នកខ្លាំងខ្លាំងទុកតាចោលមសៀតប្រហែលអ្នកអញ្ចឹងបិទបាំងនៅអំពើដែលហ៊ុនសែនសម្លាប់ពួកហ្វាន់ណិមពេចពួកលោកសុនសានរាប់រយនាក់នៅខែកក្កដាឆ្នាំ1997នេះកន្លងទៅនេះដោយសារអីហ៊ុនសែនបានដឹងដូចឥឡូវជាគណៈបកភ្លើងទៀនគណៈបកសង្គ្រោះជាតិហ៊ុនសែនបានដឹងអញ្ចឹងហ៊ុនសែនដូចចំណិចទិញក្បាលអ្នកខ្លះនៅអាមេរិកនៅបារាំងបំបែកបំបាក់ធ្វើឲ្យយើងបាក់ទឹកចិត្តធ្វើឲ្យអ្នកដែលស្អប់ចង់ប្រោរប្រាសរបស់ហ៊ុនសែនពិតប្រាកដបាក់ទឹកចិត្តលើវាវល់ក្នុងរឿងនយោបាយរឿងជាតិនេះហើយជាបំណងហ៊ុនសែនចឹងសូមបងប្អូនត្រូវយល់ណាយើងដែលអ្នកជាតិនិយមយើងដែលនៅអាមេរិកហ្នឹងណាយើងមានឆន្ទៈអ្នកឯងមិនអាចកំទេចឆន្ទៈយើងបានទេវាបានតែមនុស្ស4-10នាក់ទេតែមនុស្សរាប់ពាន់នាក់អ្នកឯងមិនបាច់មិនអាចរំលាយបានបងប្អូនឃើញទេនៅលូវែលថ្មីថ្មីនេះឃើញទេសកម្មភាពនៅតែដដែលក្នុងការប្រឆាំងរបស់ហ៊ុនសែនណាបន្តិចទៀតថ្ងៃ22 23ខាងមុខនេះ
បងប្អូនខ្មែរយើងអ្នកប្រជាធិបតេយ្យនៅឡង់បិចរដ្ឋកាលីហ្វ័រញ៉ានឹងធ្វើបដកម្មមួយដើម្បីប្រឆាំងរបបហ៊ុនសែនដែលខ្ញុំស្ដាយខ្ញុំអត់បាននៅបងប្អូនខ្ញុំត្រឡប់ទៅវិញវាឆ្លោះគ្នាតែខ្ញុំបានមកចូលរួមពិធីរំលឹកវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីនៅវត្តអៃរ៉ាប់ដែរកាលពីថ្ងៃ9កន្លងទៅនេះតែខ្ញុំវាជ្រោះបងប្អូនតែថ្ងៃ15នេះខ្មែរយើងអ្នកប្រជាធិបតេយ្យនឹងប្រពពិធីទី1នៅឯឡុងបិចកាឡេកស៊ីនេះនៅថ្ងៃ15ខែមុខនេះហើយពួកខ្ញុំសច្ចភាពក៏នៅរួមគ្នានៅថ្ងៃទី15ដែរចឹងសូមបងប្អូនចាំរួមចាំមើលថាតើថាសវុទ្ធធ្វើយ៉ាងណាអាចចំពោះប្រទេសជាតិតើចំហថាសវុទ្ធយ៉ាងណាបាទណៃបងឆៃអើយដីខ្មែរលីដសាថាសវុទ្ធថាសវុទ្ធមិនដែលបានកាន់កាប់ប្រទេសឬអីអាលីដសាថាសវុទ្ធនោះវាអត់ទេហ្នឹងបាទហើយមិនបាច់ទៅសេនាំខ្មាស់ខ្មោចទេអីបងឆៃនេះមិនបាច់អ្នកឯងប្រើ account คล้ายๆមកនិយាយទៅសេធ្វើឲ្យថាសវុទ្ធនឹងបាក់ទឹកចិត្ត No ថាសវុទ្ធនឹងបាក់ទឹកចិត្តទេព្រោះថាសវុទ្ធមិនមែនធ្វើដើម្បីផ្គប់ចិត្តអាហ៊ុនសែនដើម្បីប្រកបចិត្តអ្នកនេះនោះទេធ្វើថាសវុទ្ធគឺនិយាយរឿងពិតថ្ងៃនេះអាហ៊ុនសែនទៅសើចឯងគ្រប់គ្រងហ៊ុនសែនថ្ងៃណាមួយឯងនឹងយំយំទៅសើចអីឆ្នាំ70អ្នកណាថាសម្ដេចស៊ីនុធ្លាក់ពីអំណាចទីបំផុតមានមនុស្សជាច្រើនត្រូវយំឆ្នាំ75អ្នកណាដឹងថាទាហានលោកលន់នល់ត្រូវគេសម្លាប់ត្រូវយំនៅថ្ងៃ17មេសា75ថ្ងៃ7មករាឆ្នាំ79អ្នកណាដែលត្រូវយំដោយសារយួនអញ្ចឹងតិចទៀតណាអាអ្នកដែលត្រូវយប់នឹងគឺអាអ្នកដែលលួចជាតិលួចទឹកលួចដីឲ្យយួនឲ្យចិនគុំនេះនឹងឯងអរគុណមិនបាច់សរសេរចាក់ចុចឲ្យខ្ញុំលោតទេណាហើយបើបានស្ដាប់ខ្ញុំអណាចំពោះទស្សនៈខ្ញុំបាទបងឆាយលោកឯងពិតជាចាស់ផ្លើមែនណាបងអូនតារារួចអរគុណបងអូនតារាបាទបងអូនតារាទោះបីយ៉ាងណាក៏ដោយខ្ញុំនៅឲ្យចម្លៃគាត់នៅរាប់អានគាត់មានពេលខ្លះយើងមិនអាចនិយាយអ្វីបានតែយើងដឹងថាយើងជាអ្នកចិត្តនិយមយើងរស់នៅអាមេរិកមានកលែងខ្លះយើងត្រូវតែមានយុទ្ធសាស្ត្រលក្ខណៈចារកម្មទើបយើងអាចឈ្នះយួននឹងពួកកុំនេះដែលលក់ជាតិលក់ទឹកលក់ដីបានបើយើងត្រង់ពេកយើងស្លាប់យើងត្រូវមានយុទ្ធសាស្ត្រខ្លះដោយពួកវាធ្វើមកលើយើងអញ្ចឹងបាទហើយគីបហាមឺចាំជួបគ្នាថ្ងៃ5 10គីបហាមឺណ៎ណាគីបចាំជួបគ្នាគីបយ៉ាទៅហើយអាចាស់ហ្នឹងបានចិត្តដូចក្ដោហ្នឹងអាសម្បាតអាចាស់ហ្នឹងដែលមានចិត្តដូចក្ដោបើមិនមែនចាស់អត់មានចិត្តដូចក្ដោទេនេះអាសោសមាធិនេះចាស់ហើយនៅចិត្តដូចក្ដោទៅអីចាស់ឯងក្មេងណាស់ទៅអាសមាធិយ៉ាចាស់មានក្ដោមិនមានកូនណា
មានកូនចៅអ្នកសម្អាតហើយវាស្អីចាឲ្យមានក្លោហើយក្លោនេះអញ្ចឹងអញ្ចឹងមានស្ទើខ្ញុំមិនដែរតវ៉ារីថ្លៃជាមួយគេបងប្អូនថ្ងៃនេះសប្បាយចិត្តបានជួបកូនចៅជប់លៀងទៅញ៉ាំអីហើយមិញបាទសប្បាយចិត្តបងប្អូនសប្បាយចិត្តនឹងតបតជាមួយអាស្អីអាសល់សម្អាតមិនដឹងឈ្មោះវាខ្លាំងខ្លាយយ៉ាងម៉េចទេនេះចាស់ឯអាណាមានក្លោហ៎ហើយក្លោនេះអញ្ចឹងមកលបលយោអត់អីអាសល់សម្អាតតាមខ្ញុំឆែក profile វាអត់អីទេបងអូនណាបាទបងឆៃនេះតាមពិតហ្នឹងហើយបងឆៃអើយបងឆៃខំប្រឹងទៅកែងអាម៉ណែតឲ្យពាក់ផ្កាយ2ផ្កាយ3ចំពោះខ្ញុំអត់ទេសួស្តីបងអូនវណ្ណាអឹមសួស្តីបាទហ៊ុនវិសាលណាគេហ៊ុនវិសាលណាប៉ាន់សវុនបាទប៉ាន់សវុនណានេះណែផ្ទះតែខ្ញុំមកនៅស្អីក៏មានដែរបងប្អូននេះចង់លេងនេះជាកូនចៅខ្ញុំនេះមានផ្ទះខាងលើខាងក្រៅបងប្អូននៅខាងក្រៅខ្ញុំវិសមកាល3ថ្ងៃបងប្អូនបាទអរគុណបងប្អូនដែលជួយខ្ញុំមើលកុនបន្តិចហើយលេងហ្គេមជាមួយកូនចៅបន្តិចឲ្យសប្បាយបាទមើលរឿងរ៉ាស់ស្អាវើតិចបងប្អូនមើលកុនបន្តិចណាអរគុណបងប្អូនដនអរគុណបញ្ញាសូយអរគុណម្ដាមស៊ីណាលឹមនិយាយអកតិញមិញសុំទោសជ្រោយថេងបាទអរគុណបងប្អូនដនលីបាទបងប្អូនតារាសម្បត្តិឆាយមកអរគុណបងប្អូនទាំងអស់ដែលបានមើលខ្ញុំបាទបាទសុំទោសមិញខ្ញុំប្រើពាក្យអសរោះបន្តិចដើម្បីបញ្ជាក់ថាខ្ញុំមិនមែនអាចារ្យទេបាទខ្ញុំចំណាស់នេះហើយខ្ញុំមិនមែននិយាយដើម្បីយកចិត្តអ្នកណាទេរឿងប្រទេសជាតិគឺជារឿងរបស់យើងទាំងអស់គ្នាឥឡូវអ្នកឯងចូលប្រជាជនធ្វើបាបគេចាប់គេដាក់គុកណាអ្នកឯងមិនអោយគេទៅបោះឆ្នោតអ្នកឯងថាអ្នកឯងគ្រាន់បើតែឆ្នៃណាមួយរឿងអាចិត្តធម៌អត់អាចរស់នៅជាអមតៈបានទេណាចំនួនលោកលន់លមានហើយឆ្នាំ70 75ចំនួនកម្ពុជាប្រជាធិបតេយ្យមានហើយចំនួនតស៊ូឆ្នាំ1979-80មានហើយនៅឆ្នាំ97តែទីបំផុតយើងឃើញតែខ្មែរស្លាប់ខ្មែរពួកលោកលន់លច្បាំងជាមួយយួនពួកកម្ពុជាប្រជាធិបតេយ្យច្បាំងជាមួយយួនតែទីបំផុតយើងបរាជ័យដោយសារអីណាដោយសារមានខ្មែរល្បីអាឆាយនេះអាសរសម្បត្តិនេះបាទដោយសារមានអាមនុស្សចឹងណាណៃចូលបកប្រជាជនណៃសុបាយណៃមានលុយមានឡានណៃរស់នៅភ្នំពេញណៃខ្វាក់កោថ្លង់ណៃមើលអត់ឃើញទឹកដីទល់ដែនបកគោលគាត់ទៅមើលចាប់គេដាក់គុកឯងអត់តនេះបន្តិចទៀតដល់ពេលនយោបាយយួននយោបាយហ៊ុនសែនជាសត្រូវខ្មែរនឹងយួន
ននឹងច្បាំងគ្នាថ្ងៃណាមួយពេលនោះពួកឯងដឹងហើយណាសុំស្ដាប់ណាឲ្យស្ដាប់សម្ដីថាសពុតណាដល់ពេលណាមួយយួននឹងដូរនយោបាយយួននឹងដូរនយោបាយណាហើយវានឹងអាចច្បាំងជាមួយហ៊ុនសែនថ្ងៃណាមួយដោយកម្ពុជាប្រជាធិបតេយ្យច្បាំងជាមួយយួនអញ្ចឹងពពតអ៊ូអ៊ីនសេរីសម្ដេចស៊ីនុមុនដំបូងត្រូវជាមួយយួនណាដល់ឆ្នាំ79សម្ដេចស៊ីនុទៅបង្កើតហ្វាន់នឹងពេចវាយយួនប្រើជាមួយលោកសុនសានឃើញទេកម្ពុជាប្រជាធិបតេយ្យឆ្នាំ77ច្បាំងជាមួយយួនដោយសារអីយើងចាញ់កលបិចគេចាញ់កលបិចយួនដោយសារថាមានខ្មែរប្រហែលអសរសម្បត្តិអាឆាយនេះវាចិត្តនេះបានជាយើងទៅចាញ់គេអញ្ចឹងឥឡូវណែឯងសប្បាយណែនៅក្នុងគណៈបពាជាជនណែឯងមានលុយណែឯងមានឡានណែឯងមានវីឡាណែថ្ងៃណាមួយលុយដែលបានពីអំពើពុករួយលុយដែលបានពីការលក់ជាតិលក់ទឹកលក់ដីនឹងត្រូវរលាយហើយថ្ងៃណាមួយបាទអរគុណមកជម្រាបលា